มันต่อพนักงานไอ้กระเทยแต่มันต้องรอปัญหาพนักงานของมันนะโดยยิ่งปัจจัยยังมันทำพนักงานไม่ตกตัวทลายพนักงานเปลือยสว่างจันทร์หรือทั้งไงพนักงานสูงพนักงานมั่วนะหรือเงินพนักงานสาตักนมไปหรือเงินพนักงานสาเพียบจ่าจูเรียเนี่ยคลาสต์ก็ทลอบเบาห้าวอีกประมาณพอนะก่อนมาไอ้สาปลาบ้านจมูกตักมาต่อพนักงานควีนไอ้นี่ประมาณพอนะบาดสมฤทธิ์สู้โดยยิ่งสุดใส่ดอกปุ่มไม้บางปูนน้องพร้อมใส่ลูกตาลูกใจนะได้กบปงแต่มีนปัญหาพนักงานไอ้กบปงแต่สวายโรคบรรดาพอลไอ้กระเตะรัวปัญหาพนักงานทั้งไงนี่คิวหมอกนายนมบรรดาพอลมาย่างประมาณพอนะជាអសតជាបាលរាល់បញ្ហាភ្នែកមិនថាពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាភ្នែកឡើងម៉ាយភ្នែកដកកន្ទុយថ្លែងភ្នែកព្រលស្វាងចាញ់ពលឺថ្ងៃភ្នែកស្មូតភ្នែកលមោះអាឡាក់ស៊ីភ្នែកអាសាហូតទឹកភ្នែកបងប្អូនណាគឺបែបបងប្អូនមកប្រើជាមួយទឹកបតក់ភ្នែកឃ្វីណៃនេះគឺល្អប្រើមែនតើបងប្អូនណាពុកម៉ែបងប្អូនមកសាប្រើជាមួយទឹកបតក់ភ្នែកឃ្វីណៃនេះត្រឹមតែ3ថ្ងៃតែមួយសប្តាហ៍ពុកម៉ែបងប្អូននឹងដឹងប្រសិទ្ធភាពហើយបងប្អូនណាហ្នឹងហើយឥឡូវខ្ញុំបញ្ជាក់នេះសម្រាប់ពុកម៉ែបងប្អូនអ៊ំប្រុសអ៊ំស្រីលោកតាលោកយាយដែលកំពុងតែមានបញ្ហាភ្នែកណាមិនថាភ្នែកទេបងប្អូនណាទឹកបន្តភ្នែកនេះឯកទេសតែម្ដងរាល់បញ្ហាភ្នែកបងប្អូនណាដូចខ្ញុំបញ្ជាក់អញ្ចឹងមិនថាភ្នែកយ៉ាងម៉េចដល់កន្ទុយថ្លែងភ្នែកព្រលស្វាងចាញ់ពលឺថ្ងៃភ្នែកស្គូតភ្នែកមោះណាលងិតភ្នែកដោយសារទឹកនោមផ្អែមលងិតភ្នែកដោយសារភាពចាស់ជរាអ្នកខ្លះទៅក៏ធ្លាប់បកហើយបងប្អូនណាគាត់មិនអាចសាកប្រើបានជាមួយទឹកបន្តភ្នែកควีนអាយនេះបងប្អូនណាសម្រាប់ខាងប្រើប្រាស់ពុកម៉ែបងប្អូនប្រើត្រឹមតែ3ថ្ងៃទេពុកម៉ែបងប្អូននឹងដឹងប្រសិទ្ធភាពហើយពាក់ព័ន្ធជាមួយទឹកបន្តភ្នែកควีนអាយនេះប៉ុន្តែដល់ឡាយបើសិនជាពុកម៉ែបងប្អូនអំប្រមស្រីលោកតាលោកយាយនឹងគាត់មានបញ្ហាដោះកន្ទុយថ្លែងឬភ្នែកឡើងបាយអញ្ចឹងគាត់ប្រើអាចចាប់ពីមួយសប្តាហ៍ឡើងពុកម៉ែបងប្អូនណាអាចមួយសប្តាហ៍ឡើងគាត់នឹងដឹងប្រសិទ្ធភាពហើយសម្រាប់ទឹកបន្តភ្នែកควีนអាយនេះពុកម៉ែបងប្អូនមកដបទូចពេញប៉ុណ្ណឹងពុកម៉ែបងប្អូនណាមកដបទូចប៉ុណ្ណឹងទេប៉ុន្តែជាក់ស្ដែងពុកម៉ែបងប្អូនអាចប្រើរយៈពេលបាន2មួយខែកន្លះទៅ2ខែកន្លះសម្រាប់ការប្រើប្រាស់យើងប្រើមួយថ្ងៃតែម្ដងឯងបងប្អូនណាគឺមួយថ្ងៃតែម្ដងទេមុននឹងពុកម៉ែបងប្អូនចូលសម្រានប៉ុន្តែចូលសប្ដាហ៍ទី2បងប្អូនណាចូលសប្ដាហ៍ទី2ពុកម៉ែបងប្អូនអាចប្រើមួយថ្ងៃ2ដងបានបងណាពុកម៉ែបងប្អូនណាគឺយើងប្រើព្រឹកម្ដងល្ងាចម្ដងបងប្អូនណាបន្ទាប់ពីពុកម៉ែបងប្អូនលុបមកឯសានហើយពុកម៉ែបងប្អូនបតក់មួយចាហៀងមួយដំណាក់ខ្ញុំបញ្ជាក់ណាគឺមួយចាហៀងតាមមួយដំណាក់ទេហើយសម្រាប់ការប្រើប្រាស់ស្រួលមែនតើបងប្អូនណាគ្រាន់តែយើងយកទឹកថ្នាំយើងមកយើងមូលទឹកថ្នាំយើងមកពេលដែលយើងមូលហើយនេះវាមានជាប់ទន់ខាងលើនេះបងប្អូនគឺជាប់ទន់ខាងលើពុកម៉ែបងប្អូនគ្រាន់តែច្បាច់វាមកនេះវាមានពងនេះមួយបងប្អូននឹងខ្ញុំដាក់ទីសិនវាមានពងនេះមួយបងប្អូនណាគឺវាជាប់ទៅតាមទឹកពងនេះបងប្អូនតាមពងហ្នឹងណាពេលហ្នឹងហើយពុកម៉ែបងប្អូនដាក់លើភ្នែកមកបងប្អូនណាអើយើងដាក់លើភ្នែកមកយើងច្បាច់ជាប់ទន់នេះច្បាច់មកគឺស្រក់ចូលភ្នែកប៉ក់បងប្អូនណាហ្នឹងហើយហ្នឹងហើយវាស្រក់ចូលភ្នែកមួយចាហៀងមួយដំណាក់ខ្ញុំបញ្ជាក់ពុកម៉ែបងប្អូនមួយចាហៀងមួយដំណាក់ហើយសម្រាប់ផលិតផលនេះពុកម៉ែបងប្អូនបាច់បារម្ភទេណាពុកម៉ែបងប្អូនអត់ធ្វើអត់ប៉ះពាល់ទៅដល់កែវភ្នែកពុកម៉ែបងប្អូនខ្ញុំបញ្ជាក់ពុកម៉ែបងប្អូនអត់ធ្វើអត់ប៉ះពាល់ទៅដល់កែវភ្នែកពុកម៉ែបងប្អូនទេសម្រាប់ផលិតផលនេះខ្ញុំបញ្ជាក់ពុកម៉ែបងប្អូនថាមានការទទួលស្គាល់ពីខាងក្រសួងសុខាភិបាលពេញលេញអញ្ចឹងពុកម៉ែបងប្អូនប្រើប្រាស់ទៅអត់មានថាព្រួយបារម្ភខ្លាចប៉ះពាល់ទៅដល់កែវភ្នែកឬមួយថ្ងៃនេះគាត់ប្រើទៅបានធូរថ្ងៃក្រោយទៅអាចមានគេហៅប៉ះពាល់ថ្ងៃក្រោយអត់ទេបងប្អូនអត់ប៉ះពាល់ទេព្រោះផលិតផលនេះជាផលិតផលរបស់សហរដ្ឋអាមេរិកអញ្ចឹងផលិតផលរបស់អាមេរិកមួយបងប្អូនគឺខាងប្រទេសគេមិនតែចេញផលិតផលមួយគឺគេពិសោធន៍ត្រឹមត្រូវណាច្បាស់លាស់ណាបានខាងប្រទេសគេចេញជាចរាចរណ៍លក់ក្នុងទីផ្សារណាបងប្អូនមកដល់ស្រុកខ្មែរយើងក៏ខាងក្រសួងសុខាភិបាលហ្នឹងគាត់បានចូលឡាំបូតេស្តត្រូវដែរមិនមែនថាយកមកអង្គតខាងគេប្រទេសគេនោះគេអាចមានទទួលស្គាល់មកដល់ស្រុកខ្មែរអត់មានការទទួលស្គាល់អត់ទេបងប្អូនណាស្រុកគេគេទទួលស្គាល់ខាងក្រសួងសុខាហើយប៉ុន្តែដល់ឡាយមកដល់ស្រុកខ្មែរយើងគឺមានខាងក្រសួងរបស់ខ្មែរយើងក៏គាត់ប្រណិតបានត្រឹមត្រូវដែរបងប្អូនណាបានខាងគាត់ចិញ្ចចរាចរលក់បងប្អូនណាហ្នឹងហើយសម្រាប់ទឹកថ្នាំនេះបងប្អូនណាគឺយើងមាន QR code បងប្អូន QR code barcode យើងអាច scan បានបើមិនក្នុងករណីបើមិនជាពុកម៉ែបងប្អូនអំប្រមសេតាល័យគាត់ទុកចិត្តថាផលិតផលនេះមកពីប្រទេសណាណាហ្នឹងហើយសម្រាប់ទឹកបតក់ផ្នែកควีนអាយខ្ញុំបញ្ជាក់ជូនបងប្អូនណាគឺអត់ប៉ះពាល់ទេបងប្អូនណាវាជាប្រភេទឱសថព្យាបាលរាល់បញ្ហាភ្នែកត្រូវដោះស្រាយជាមួយទឹកបតក់ផ្នែកควีนអាយនេះពុកម៉ែបងប្អូនមិនបាច់បារម្ភទេបងប្អូនណាហ្នឹងហើយមានអតិថិជនខ្ញុំច្រើនបងប្អូនច្រើនមែនតើសឹងតែរាប់មិនអស់បងប្អូនណាគាត់ប្រាទៅក៏បានជាសះស្បើយនិយាយទៅទឹកបតក់ផ្នែកควีนអាយនេះតាំងពីខ្ញុំលក់បងប្អូនណាខ្ញុំនិយាយត្រង់តាំងពីខ្ញុំលក់សឹងតែ99% 99%ដែលគាត់ប្រាទៅគាត់បានជាណាបងប្អូនគឺកម្រមែនតើបងប្អូនណាគឺកម្រណាគឺកម្រថាប្រាទៅប្រាមិនត្រូវបងប្អូនណាអញ្ចឹងពុកម៉ែបងប្អូនអ៊ំប្រុសអ៊ំស្រីដែលគាត់កំពុងតែមានបញ្ហាភ្នែកហ្នឹងកុំអស់សង្ឃឹមបងប្អូនណាមកសាកល្បងប្រើបានជាមួយទឹកបតក់ភ្នែកควีนណៃនេះទៅពុកម៉ែបងប្អូនសាកប្រើពុកម៉ែបងប្អូនណាសាកប្រើព្រោះផលិតផលនេះគឺជាផលិតផលរបស់សហរដ្ឋអាមេរិកទូទាំងណាពុកម៉ែបងប្អូនទូទាំងណាក៏ដោយផលិតផលមុនប្រទេសគេ
มุ่นหนึ่งเจนผลิตภัณฑ์มวยมวยเจนจราจรลุ่มตีบซ่าคือแต่ทำเต้นนะผมไม่คิดที่มีเจ้าที่เป็นนักหรือมุกแต่ทำเต้นนะจมูกลำโบกีคือมีเจ้าแต่เจนลุ่มได้จังสมัยตั้งทนายนี่กุนอภิเษกพูดผมมาแล้วนะวิมีนกุนอภิเษกพูดวิมีนประสาทอภิเษกพูดของการเชียร์บาปแน่จังพวกไม่บางปนอมประอมใส่ตาหรือใหญ่นึงอาจจะเนี่ยตอนน้องหมอบ้านจมูกเชียร์บาดดำใบอ่ะปีกรูชอบบอลอะกระทายผมมาแล้วนะปีกรูชอบบอลอะกระทายมีจงอ้อลายสู่บ้านหรือมึงกับพวกไม่บางปนอมประอมใส่ตาหรือใหญ่นึงจังจิ้วผมมาแล้วนะจังจิ้วจมูกประตพนี่กาจิ้วบ้านไหนมันทำพวกไม่บางปนในตีจุดบอลตีตัวได้หรือมือตามบรรดาแข่งนี่คือยังมีสวัสดิ์ดักฉันจูนผมมาแล้วนะคือยังมีสวัสดิ์ดักฉันจูนตูเตียงประเทศไทยมาดองผมมาสมัยเล่นกับมองพวกมันพวกนั้นแกะตรงมาตามอย่าเล่นตูสัตว์มาเลยใบจุ่มพอนะพวกมันพวกนั้นกับมองบ้านพวกมันนะยิ่งไปเจาะจุ่มพวกมันพวกนั้นสมัยสวัสดิ์ดักจุ่มจุ่มยิ่งไปเจาะสวัสดิ์ดักจุ่มคือยิ่งฟรีพวกมันพวกนั้นฟรีตูแตงปฏิกรรมมาเชื่อตามมาลองนั่งไอ้พวกมันพวกนั้นมันทำพวกมันพวกนั้นตัดดาวตีนะคือยิ่งมีสวัสดิ์ดักจุ่มตัดดาวตีตังพวกมันพวกนั้นจังพวกมันพวกนั้นไอ้กับมองเต็งบ้านหรือมึงกับพวกมันพวกนั้นไอ้สะสมพอร์ตมีบ้านปีกยมตัวบาดแบบนั้นบาดจังไรส่งจุ่มพอพวกมันพวกนั้นอมประอมใส่ลูกตาลูกใหญ่อาชูปตายสำนางรอรอซีตัดตูตีมีบ้านครุกรองกุศลบาดสมกุลโซนยิบเลีย